ตัดเปรียเสียนั่งกระดำเมลัยรู้จะให้เมลัยอย่าแทงกาเดลูกหอบเตยดาวมือส่วนน้องปิเตวดาถือบอลไอ้บ้านมาการจังเนาะตราไปจูบเปรียเสียไม่ไตรมาทวายก้มโจลามณีแจกได้ก็ตัวท่านให้ลงมาจ้านิมนต์เตยนะถ้าอาตมาเมาไปตรกมนุษย์ให้หนึ่งเตยตรกมนุษย์วิ่งลงมาจ้าตรกมนุษย์นั้นกินเฟื่อบอลเฟื่อเตียนตายเต้มีเลยท่าเจ้าเฟื่อบานแต่ตัวเนี่ยแต่เฟื่อบอลนั้นแต่ยังเนี่ยได้มันเตยเฟื่อบอลนั้นจราเปรียเสียตัวเตียนเปรียเสียจิตเตียบอลได้ยอมนะตัวท่าไอ้เจ้าเนี่ยกินเฟื่อบอลนั้นเกิดปัญหาไอ้ท่านเนี่ยคลาจองเมียนบานเนี่ยคลาจองเมียนปัญญาเนี่ยคลาจองกาลทานสู้ปนเมียนเนี่ยคลาทิพย์จองไอตอนศาสนาโยมไอเปรียเสียโนกพดำท่าบาเกจองไอตอนศาสนาโยมคือศาสนาเปรียเสียไม่ไตรนั่งกระดำแต่พอต้องการเมียนกาดับพรนั่งไอเย้ยที่เรื่องราวประวัติในกาสร้างบารมีระบบประพฤติเมียนมหาเวกันดอเชียดอกเมียนตัวเชียดเฉดามตื้อปาบจอบในไซเชียมวยนังประพฤตินั่งมาก่อนตอนเปรียเมลัยก็โยเรื่องนั่งมาสำได้ปรับไปเชียจนยืงนั่งบ้านเชียยืงนั่งนอมเนียสดับพอโจจัดสดับเวกันดอเชียดอกตัวเชียดมหาเชียดไอฟอบยางหนึ่งจังบึกกันไงแค่มันตอนบานมาขายเด็เชื่อประกอบโดยปัญญานั้นตรึเมียนแฮดเมียนพอลไปเชื่ออดปัญญานั้นขาดเชื่อจังเฉินตักในจองกราวเสถียรต่างบุญเนาะตีมวยเชื่อในกรรมกรรมเสถียรเชื่อในกรรมแต่วิปากก็เสถียรเชื่อในพอลนั่งเธอจะกระไดรุมกีใครหนึ่งเลิกเรื่องเชื่ออุติหอเชื่อในกรรมเชื่ออย่างไรมนุษย์โลกต่างอ๋อตอนแต่เมียนเสถียรบานเพื่อบอลเก่าเกถ่ายแกเนี่ยได้มันเมียนเสถียรเกทาบอยู่ขมิ้นขมเอาขมิ้นเทวดาขมิ้นรุขมิ้นปลายไอตีเกปัดดัดลางเตเกเจตพูดเกเจตแต่เตกับปีพูดลาโหดเนี่ยคลาภาปัตไตรใบดอกนั้นก็เกแต่เตได้ไตรมันคอได้โยมไตรเกแต่เตแม่นปัตไตรใบดอกปีโปรเกคลาดเพล็ดบานเกแต่เตแต่ไตรใบดอกนั้นคือทอปองสำได้ไอ้ปีดามเกสดับตอนนั่นเกเจเกจามเมาปนดอลปองเปรตเปลี่ยนบัตรเตอโลกจำนั่งพิจารณาทำมุกตัดเล็กจ้ะอนาคตเตอเอาเขมรกรอยเกเจเกดังบ้องบ้านเกสเตตกมาจุดปลายฟอดไอ้บ้านยังบอกแปรไอ้เจไอ้เนี่ยคลาเกท่าอดเมียนจิตมกอดเมียนจิตกราวยังได้ไอ้เขมรพบทำไมยังได้โยมก็เล็กมือเลือเม็ดเคยดับกายโปร่งเปรียบนั่งเบียนดับแผ่นได้ยืงหรือก็ไอ้ทำเมียนกรุบกระไรเบื่อเมียนกรุบกระไรเบื่อเมียนเก๋ก็ไปเตยกับเมียนยืงเบื่อเมียนยืงก็ไปเตยกับเมียนเก๋เบื่อจ้องจำไปเมียนกับนาดกูกับนาดกับใบกับนาดกายมาเถอะไอ้เมียนแต่มนุษย์เต้ถ้าเรื่องทั้งอ้อมแม่นยืงจีเนี่ยบัญชีที่กรรมนั่งไอ้เนี่ยบัญชีกรรมนั่งกรรมมังสัตว์ติดแท้จะติดยาติดแกงให้นับปนัยตะตายแยกกรรมนั่งไปจับใจจัดนึงไม่ไอ้ยังไม่จังบ้านเนี่ยตัดสานเนี่ยปลายปลายเฉียวคือเธอตามมนุษย์นึงครับเมื่อโยมเมื่อเมียนต่างติ่มปงจอมปงตังหามปงอาหาระบอบเชียงระเบียบไม่ดอกจอระเบียบไม่กำไรนะฮะระเบียบไม่เจ้รัวบ้านกิจในเพื่อจะเครื่องมาเต้นเครื่องไอ้ชนายตามมนุษย์ไปต่างง้อไอ้เช่นที่โยมมนุษย์จะตัดสาปลายเฉียวจอนั่นนะก็คือเรียบมนุษย์นึงเตาไหมนั่งน้อยกรรมได้ไปเรียนหมาไอ้เจ้เนี่ยคลาเทียดเกธาอดเมียนกับนาเตยเตียดอดเมียนจิตทำไมเอ๊ะสลับเตยขมิ้นเนี่ยบ่าวยึงยัยถักขมิ้นจิตทำไมแข่งแต่ขมิ้นไงตายเช่สองทาจิตทำไมยึงทาขมิ้นยึงทาไงตายก็เมียนได้ถึงเมียนไงนั่งเตยแต่เมียนไงตายยึงอดปากไก่ที่เป็นไปเรื่อยๆเนี่ยกับนอดไอ้ไปยึงกัดเมื่อไงเนี่ยเมียนมาตัลมันเมียนอดมาตัลมันเมียนไอ้เป็นมาตัลมันเมียนไงมาตัลมันไงเมียนอดเมียนไอ้เจ้าไอ้เมียนนั่นเมียนเบอร์จังตัดนี่เมียนตัดมนเมียนได้ออดทำเมียนจอตัดกร้อยก็เมียนชนำมนเมียนได้เมียนชนำกร้อยเมียนได้เมียนมาปีโต้ดันเต้พอดปีใครเต้ชนำพอดปีชนำเต้เชียดนั่งเฮาเบอร์เชียดนั่งเมียนได้เมียนเบ็ดเตยแต่เมียนเชียดมนได้เบอร์เชียดมนเมียนเบ็ดเตยแต่เมียนเชียดกร้อยเบอร์ยังถักเมียนเชียดกร้อยเต้เกิดแต่ออดเมียนชนำกร้อยได้ไอ้เจ้าโยมเบอร์มาเลยเมียนปีรอยก็เมียนใบรอยก็เมียนบ่มาเมินเมียนใบเมินก็เมียนบุญเมินก็เมียนอาจจะมาเรียนเมียนใบเรียนบุญเรียนก็เมียนนะ
ហើយបើសិនជា3-4លានគ្មានក៏3-400អត់មានណាតែព្រោះរូបមន្តធម្មជាតិវាប្រព្រឹត្តទៅអញ្ចឹងនឹងហើយគេហៅថាកម្មអ្នកវិចារចែងយើងធ្វើអំពើបែបណាត្រូវទៅទទួលបែបនោះខ្លះគេថាអត់មានជាតិថ្មីទេហើយចុះមនុស្សដឹងជាតិមកកណោនោះមានខ្លះគេបកស្រាយជាសភៅបោះចេញផ្សាយទៀតទ្រឹស្ដីគេគឺចង់តែប្រឆាំងនឹងហ្មងបើតាមអាត្មាមើលគេថាមនុស្សដឹងជាតិនឹងវាតាមពិតអារម្មណ៍ម្ដាយទេអ្នកណាម្នាក់ស្លាប់ទៅម្ដាយមកជួយបន់សពនឹងទៅមើលឃើញព្រឹត្តិការណ៍នឹងទៅបញ្ជូនអារម្មណ៍ទៅឲ្យកូនក្នុងផ្ទៃបានកូនឡើងកូនកើតឡើងមកវាចេះនិយាយបានគេថាខ្ញុំស្លាប់ទៅអញ្ចេះគេដាក់មកឈូអញ្ចេះស្ដែងទៅអញ្ចេះនឹងតាមពិតម្ដាយអ្នកទៅឃើញគេបកស្រាយនឹងសំរុំរបស់គេប៉ុន្តែអ្នកខ្លះទៀតឯណោះម្ដាយមិនបានទៅឃើញផងអាហ្នឹងកាន់តែច្រើនណាស់អាត្មាមានតែកូនសិស្សអាត្មាក៏ដឹងជាតិប្អូនអាត្មាក៏ដឹងជាតិចុះកសែតទស្សនាបដីដឹងជាតិដែលកូននឹងជាតិមុននៅកំពង់ចាមជាតិនេះមកកើតនៅព្រៃវែងម្ដាយមិនដែលស្គាល់កំពង់ចាមផងមើលម្ដាយបញ្ជូនអារម្មណ៍តាមណាទៅនាំម្ដាយទៅដល់អាផ្ទះខ្លួនឯងជាតិមុនឆ្លោយត្រូវទាំងអស់របស់អីក៏ស្គាល់ឈ្មោះអីក៏ស្គាល់ជុំវិញហ្នឹងហើយអ្នកខ្លះកើតនៅស្រុកនេះជាតិមុននៅស្រុកនោះដែលម្ដាយមិនបានទៅចូលរួមបន់ផងហើយមិនក៏គេដឹងដែរនឹងបញ្ជូនអារម្មណ៍មិនអត់មានចម្លើយបើអញ្ចឹងគេខំលើកឡើងនឹងមកទៅពីចង់បដិសេធមិនឲ្យយើងជឿនឹងឯងមកពីគំនិតគេនឹងអត់មានសទ្ធាគេបង្ហាញឲ្យយើងដឹងថាគេនឹងអត់មានសទ្ធាទេគេអត់ចេះទេមួយទៀតយើងចង់និយាយពីរឿងផលកម្មណាលុបភ្លើងនៅក្នុងក្តៅអត់មានណាទទួលជំនួសទេបើយាយកហូបបាយមិនដែលតាខអ្នកឆ្អែតទេយាយនឹងហូបបាយយាយនឹងអ្នកឆ្អែតយើងអ្នកធ្វើយើងអ្នកទទួលនឹងហើយយើងជឿអញ្ចឹងមនុស្សយើងរាល់ថ្ងៃបើសិនជាយើងមិនជឿថាលោកខាងមុខពេលខាងមុខទេយើងជឿតែត្រឹមបច្ចុប្បន្នក៏បានដែរគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ឧបមាថានៅក្នុងរោងបន់ចេះតែពះញៀវគោរពអោនលំទោនជូនបាយជូនទឹកជូននំចំណីស្វាគមន៍យ៉ាងបាត់ញៀវអញ្ចឹងទៅបើយើងជូនដល់ភ្ញៀវអញ្ចឹងទៅគេក៏តើព្រៀងកូនណានឹងឲ្យទៅចេះម្លេះកូនណាគេឲ្យទៅចេះម្លេះមានពូជមានពងអង្វរល្អគេទៅតើសពបែបសពយ៉ាងខ្ញុំគិតថាគេទៅតើអញ្ចឹងឃើញតែគេឈ្មោះល្អឲ្យផលភ្លាមហើយបើយើងធ្វើមិនស្រួលទេដេញវាយគេក្នុងរោងហ្នឹងយកបំណងដើរវាយយាយមកទ្រោះឥឡូវមកបើគេនិយាយដើមពេញភូមិហើយបំពលីគេមកចាប់រងទុកទោសភ្លាមហើយចឹងបានន័យថាណាធ្វើនឹងទទួលភ្លាមធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ខ្លួនឯងយើងអ្នកលុបភ្លើងយើងអ្នកក្តៅអត់មានណាក្តៅជំនួសនេះជឿកម្មមួយខ្ញុំណាទី2វិបាកសទ្ធាជឿនៅផលរបស់កម្មល្អអាក្រក់សខ្មៅសុខទុក្ខដែលយើងបានបច្ចុប្បន្នគឺអាស្រ័យផលដែលយើងធ្វើពីមុនពាក់ព័ន្ធនឹងរឿងនេះញោមកលេចមើលក្នុងរោងមនុស្សប្រមាណអ្នកមុខអត់មានដូចគ្នាតសសោះហើយបើមុខអត់ដូចគ្នាអញ្ចឹងសង្ឃឹមអីទៅមកពីអីទៅថាមកពីកម្មនឹងវាចាត់ចែងបែងចែកអ្នកណាធ្វើយ៉ាងណាត្រូវទទួលផលយ៉ាងនោះយើងទាំងអស់គ្នានឹងប្រៀបដូចតួល្ខោនសម្ដែងក្នុងរោងអញ្ចឹងតួល្ខោនសម្ដែងក្នុងរោងគេដឹងថាអ្នកនេះតទៅត្រូវស្លាប់អ្នកនេះត្រូវឈ្នះអ្នកនេះត្រូវចាញ់ហើយបើអញ្ចឹងទៅកាលណាគេដឹងច្បាស់អញ្ចឹងទៅអាហ្នឹងយើងសម្ដែងទៅតាមនឹងស្រួលញោមអត់អីទេហើយដល់ទៅពេលនេះយើងអត់ដឹងខ្លួនមុនក៏ដោយក៏ប៉ុន្តែដល់ពេលដំណើរហ្នឹងវាត្រូវតែចាត់ចែងត្រូវជួបត្រូវស្លាប់ត្រូវព្រាត់យើងរាល់ថ្ងៃហ្នឹងអញ្ចឹងយើងមិនដឹងមែនប៉ុន្តែដំណើរកម្មហ្នឹងគេដឹងមុនអស់ហើយហេតុហ្នឹងបានគេទាយប្រពុតត្រូវគេថាព្រះអង្គហ្នឹងមុខក៏បានប្រាស់ជាប្រពុតនៅនេះមុខក៏បានកើតទៅចេះទៅចុះហ្នឹងមកពីវិមានច្បាប់កម្មហ្នឹងមុនរួចត្រាច់ទៅហើយញោមអញ្ចឹងបានជាក្នុងលទ្ធិព្រាហ្មណ៍គេថាព្រហ្មលិខិតគេទៅសេទុកនឹងបាតដៃតែគេមើលបាតដៃមនុស្សទាំងអស់អត់ដូចគ្នាទេមកពីអីមកតែពីជីវៈប្រវត្តិរបស់យើងម្នាក់ហ្នឹងគេទៅសេទុកនៅក្នុងបាតដៃរួចត្រាច់ទៅហើយបើអញ្ចឹងគេមើលតែបាតដៃហ្នឹងដឹងថានេះមិនមែនពុទ្ធសាសនាទេគេថាហ្នឹងហើយអីចឹងយើងជួបយើងព្រាត់យើងទុកមកពីបាបកម្មយើងធ្វើពីមុនណាញោមចាំតែហ្នឹងឲ្យច្បាស់
bơ đăng ta ba bạc cam thì môn hai công ao chào bạc cam ta tê vừa con bàn tô vừa bon bàn ba nên nè class từ bon tới màu vinh chi mà tô chi lan cua nạ tới để chào bạc cam ta mau bị bon nắng á ban chỉ ai nâng cua nạ nè class viên tới đa từ bon nắng đẹpแต่เมียนปัญญาโคกองโคมาโตtớiก็นี่ชลูกนี่ทำมาไปtới bon nắng ban chỉเมียนตำนอไอ้ฉันเจ้าบากกันน่ะเธอบอนบานบาปเนี่ยคลาไปคอมมาช่วยเกย์tớiแต่ตอนละกี่มันตองคนที่มันดังคนเกย์เธอบาปtừวิ่งtớiนั้นตั้งคล้วนไอ้ถ้าเธอคนบานโตไอ้คอมเธอล้อบานพอละกระตามตึ๊ดมันแมนเธอคนบานโตมันแมนเธอล้อบานกระเตะเธอล้อเตยแต่บานล้อเธอบอนเตยแต่บานบอนตอนแต่พอมาประบยืนตีมนมาเตยอยู่อบาสอบมันเนี่ยก่อนกุยสดับทอสดับมายุบตัวพลื้ครับแต่ก่อนเรียกเจงดำนาตัวเสียเป็นพระพลื้ฟรางเจงเป็นลบนกในทางการวอดปราศจากโดยวัดไปปลายึงจังอบมาจังอ่ะเวลาแต่กินดันเจ้าลุยตรอบเกี่ยวกับพูม้าอยู่ดันปัดยัดรุดมาดอลอาเจ้าไปเพย์เปย์กินดันเจ็ดต้นบอกเอาไปใบตรอบนั่งกระดอลเข้าใบตานั่งก็รุดจะรุยคลวนได้เจ้านั่งไอ้เนี่ยดันเจ้ามาแล้วเคยตานั่งไว้สลาเตอร์มาตายจงตะไคร้เยอะพอตาเคยหนึ่งมันก็จะไปตรอบไว้ก้อนสลาเตอร์ที่เขาส่องลอนมาเด็กเมาไปสดับทอนั่งบานที่ไว้สลาปะเดี๋ยวก่อนเตอร์เสียตังไปเลยงี้ก็อยู่ที่เมืองสลาสิเมาไปในสดับทอนั่งไงนะที่เจ้าประกันในเฉียงอ่ะนั่นแหละที่เจ้าประกันจังเตอร์บานประปดตรงสมได้สดับถ้ามันแมนโดยชนอตีมันแมนอะยึดติดทอตีปีโคแต่หลายยึดติดทอนะปีจีดมนกอดจีเนี่ยจำลองดอเอาเกเคยประปนเกสะอาดเคยเกเมียนตรอบสมบัติไว้สำหรับเกแต่ดาวโยตรอบสมบัติเกโยประปนเกอะไรกรรมนึงไปตามต้นบ้านที่เอาเกไว้กอดสลับไปจังอ่ะจังเตยสลับเตนึงโดยสากรรมปีน้องคนเต็มเติมบนในกอดเธอนึงกอดเตยแต่ตัวบ้านออกบาดบองเตนี่ฉบับกรรมจังไงยมขดะเนียงสามาบติบอมราวปองจมวยนึงบริวารรอบโรยเนี่ยบอมราวบอมราวปองตุ่มนกบอมรังครับตะเมียนตะไคร้กี่เมืองหนีคือเนียงเมียกันตะยีเนียงเมียกันตะยีนั่งประวัติเนียงปีดามนั่งสะอาดดัดเกนะโยมสมบัติเนียงนั่งโดนเปิลเตะพลื้มนุษย์ยืนรอไงก่อนเคยละมอมแต่ซาถ้าเอาโกนเกสอาดนะโกนเกละอปั้นแต่เนียงเมียปั้นแต่เยียนั่งพลื้งยุบล้างพลื้ดึงเปิลเตะจังนั่นละโกนนั่งเรซาเตะตื้อแต่ดังเกมาแต่ดังอาปกมันได้มันเอาแต่หนี่มันฟ้อมเอาแต่หนู่นมันฟ้อมแต่จังให้นึกเคยจะเรียนมันฟ้อมนั่งโกนนั่งฟ้อมแต่ไทยเดตมาแต่ดังมันเอาต่อแล้วสมัยไงมุ้ยตาเปลี่ยนหนังตาดาเพิ่มกระปุกโอ้สามณะนี่สะอาดนะบุบานโกนอันฟอมขี้แต่มองแต่ขอดในสามณะชกกันในแต่นางไอ้หย่อมเลือกโกนเอาใบเตยที่ได้หย่อมเลือกโกนเอาแล้วเคยท่าจะเลือกโกนเอาเคลียร์นะพวกโกนก้อนนี่เวลาไปดัดเกยได้ประพุทธก็ปงจำจังไอ้เนี่ยวงกระดอปราบประพุทธในไอ้หมอกไฮโกนมาดักกำรองกายหายมาขยมเราก็ได้โกนบานะตอกไปชุกแต่แต่นอมเคลียร์เมาตั้งยีตั้งตาตั้งโกนกับมอมมาได้รอประพุทธมันคืนไอ้เท้าในจำแต่นังทยบาเตอร์นะรอจอรอล้างเคยสนามเชิงบองมวยยีนึกว่าเจตีประกายก็ท้าเวียมนุษย์นั่งมันแมนมนุษย์มาโยโกนยืนที่มนุษย์ออกไปแล้วตาสนามเชิงนั่งมนุษย์ออกไปแล้วเฮ้ยตานั่งก็เคลียร์ที่มาวีไอกับแต่เจมนุษย์ปลอนะโดยกระโปรงยักษ์กระดาษจากในโดยวัดตะบ้าbà chân con tập khó ao ta ao đấy cho con tập thấy thì chẳng có buồn chí thì che thì cho tăng chỉ non nó nhôm nó còn là 10 lẹ khả năng nó kịch đăng liếm rồi khơi vòng công này còn đàn sừ mùi thôi sạp tè trôi tới mà dừng lừa câu nào ấy sặc máu dừng lừa câu nào ấy tập phút mình sẽ đây ấy phỏng tầm đài thôi sẽ đập trong đài vì rùa riêng cay là bom mà nu tô bây chi là o và panna có đôi nhôm chỉ 50 choประพุทธไตแต่เอายืนพิจารณาในสอบแพะกรรมฐานเรียกกรรมฐานได้ยีตาสมาเปลี่ยนฟัลชีวิตแต่ยีตาสอบยืนนั่งสมาเปลี่ยนฟัลแต่พิจารณาจิตในโน้ยเมียนบุญอย่างนะโยมนะ
ពុទ្ធធាននៅសតិរនឹកដល់គុណប្រពុតហើយមេត្តានៅសតិមានធម៌មេត្តាដល់សត្វទាំងឡាយពីព្រោះសត្វទាំងអស់ញាតិញោមទាំងអស់សិតតែធ្លាប់ធ្វើបងប្អូននឹងគ្នាដែលណាមាននិស័យគ្នាវិជាតិមុនកូនចៅជាមួយគ្នាបងប្អូនជាមួយគ្នាទេឯទី3នេះឲ្យយើងពិចារណាថាអសពភៈមនុស្សយើងនឹងវាអសពតាំងពីចុងសក់ដល់បាតជើងណាញោមបរិភោគចូលទៅសិតតែរបស់ឆ្ងាញ់របស់ឈ្ងុយមិនបាច់ចាំដល់ចេញមកវិញទេគ្រាន់តែជក់ក្នុងមាត់នឹងខ្ជាក់មកឲ្យគេហូបគេមិនហូបផងហើយបៀមឲ្យតែយូរខ្ជាក់មកហាត់ខ្លួនឯងមើលទៅដឹងណាញោមមករបស់ខ្លួនយើងចូលទៅសិតតែកោបប៉ុន្តែចេញមកវិញសិតអត់ល្អទាំងអស់ញើសក្អែលរបស់យើងអត់មានល្អតាណាទេតាំងពីចុងសក់ដល់បាតជើងសិតតែជារបស់មិនល្អដោយប្រពុតសម្ដែងតែសន្តិហោរីរូបរាងកាយពោតិស្អុយរោគកណិតទាំងជាសម្បុកនៃរោគបផានគុណnăngជារបស់ពុកផុយទៅវិញទៅទេបន្តិចទៀតទៅវាជ្រៀងវាជ្រួញវាយ៉ាប់ទៅបានតែភ្លើងឆេះតែប៉ុណ្្នឹងឯងយាយតាពីរនាក់អង្គុយស្ដាប់ចូលចិត្តស្ដាប់ធម៌បានហ្មងសម្រាប់ដល់អាណាគាគេប្រែថាអ្នកអត់មានផ្ទះសម្រាប់ដល់អាណាគាហើយលែងសំបងបួសត្មងទាំងយាយទាំងតាលែងនៅផ្ទះបួសទាំងពីរនាក់និយាយពីកូនកំមុំគេស្ដាប់ធម៌ជាមួយគ្នាគេសម្រាប់ឡនឯងអត់សម្រាប់អីចងកំនុំជេរព្រះខឹងហ្មងមិនមកស្ដីឲ្យអញថារូបអញអាក្រក់គេទៅសើថាអញស្អាតគ្រប់គ្នាសមណៈនេះលេងមកទៅរូបអសពរូបមិនល្អខឹងចងកំនុំនឹងព្រះអត់បានសម្រាប់អីជេរខឹងព្រះទៀតឪពុកម្ដាយឃើញតែគាត់ទៅបួសអញ្ចឹងយកកូនទៅផ្ញើនឹងឪពុកមាឃើញកូននឹងវាស្អាតពេកទៅថ្វាយស្ដេចក្រែងបានរង្វាន់ខ្លះស្ដេចក៏ទទួលយកទៅនាងនឹងបានទៅនៅក្នុងវាំងទៅហើយតែតែឃើញនាងសាមាវតីនឹងទំនុកបំរុងជាមួយប្រពុតចំណែនហ្មងស្អប់ជួលគេមកជេរព្រះថែមទៀតជួលគេជេរណាញោមប៉ុន្តែអ្នកដែលជេរគេប្រមាណវាសិតតែឡងបញ្ចូលខ្លួនឯងវិញទេអំពើកម្មយើងធ្វើនោះឲ្យរបស់គេបើគេយកហើយឲ្យលមុតឲ្យខ្នោទៅគេបើគេយកទៅបាត់ទៅហើយបើគេមិនយកទេវាបានតែអ្នកឲ្យវិញហ្នឹងដែលអាត្មាឡើងទៅលេងផ្ទះញោមអញ្ចឹងប្រគេនមនុស្សប្រគេនស្លាបើអាត្មាយកទៅបោះអាត្មាហើយតែអាត្មាមិនយកទៅទេបោះម្ចាស់ផ្ទះនឹងវិញអាដែរយ៉ាងណាមិញអ្នកជេរគេអញ្ចឹងដែរជេរគេដាក់ទំនាយគេច្រើនបើគេយកទៅមិនទេតែគេមិនយកមកខ្លួនឯងវិញទាំងអស់ហើយនាងនឹងមិនជេរខ្លួនឯងជួយគេជួយជេរទៀតដល់តែឃើញនាងសាមាវតីនឹងទៅបង្រើព្រះខាងហ្មងលួចដុតផ្ទះពេលដែលនាងនៅកំពុងជុំជាមួយបរិវាររាប់រយនាក់លួចដុតឆេះខ្ទេចស្លាប់តែនាងនឹងបាត់ទៅទៀតគេឆ្ងល់ឡាត់គេថាមិនទៅធ្វើបន់មិនជួយណោះនាងនឹងទៅបម្រើព្រះរាល់ថ្ងៃទៅគេដុតស្លាប់ទាំងរស់អញ្ចឹងបន់នឹងគ្មានចេះជួយអីទេបានប្រពុតសម្ដែងបំភ្លឺរឿងហេតុផលហ្នឹងនាងធ្វើបន់ហ្នឹងវាពិតជាបានបន់មែនប៉ុន្តែនាងដែលត្រូវគេដុតទាំងរស់ហ្នឹងមកពីអីមកពីជាតិមុនណាណោនាំបរិវារហ្នឹងទៅងូតទឹកហើយដល់ទៅងូតទឹកទៅងើបឡើងមកវិញទៅដុតសម្រះអាំងដុតទៅវាផ្លិចគិតមើលបច្ចេកពុទ្ធគង់នៅក្នុងសម្រះហ្នឹងប្រាប់តែមើលស្គាល់ហាបច្ចេកពុទ្ធអង្គហ្នឹងនិមន្តចូលវាំងញឹកញាប់ណាស់បើអញ្ចឹងហើយតែឯងដុតទៅតែដឹងដល់ពរាជាមកក៏ពរាជាយកទោសបើអញ្ចឹងសម្បត្តិផោះតាំងឲ្យហើយកុំឲ្យដឹងហោះដុតតែហ្មងពុកសម្រាប់ថែមដុតបច្ចេកពុទ្ធហ្នឹងតែដុតអត់មិនក៏មិនឆេះដែរណែកម្មពៀតំណឹងឲ្យញោមបានជានាងត្រូវគេដុតទាំងរស់ហ្នឹងឃើញដែរប៉ុន្តែបើនាងសងផុតទៅវាឆាប់ផុតអំពើដែលនាងល្អធ្វើប្រមាណហ្នឹងនឹងឲ្យផលនាងបរិបូរណ៍ឡើងវិញនេះហើយជាផលរបស់កម្មអញ្ចឹងយើងរាល់ថ្ងៃបានសុខបានជួបបានប្រត់យើងត្រូវទាញអារម្មណ៍ដាក់ទៅហ្នឹងវាសតកម្មរបស់យើងពីមុនមកទេប៉ុន្តែទាញអារម្មណ៍ដាក់ហ្នឹងមិនមែនឲ្យយើងផ្ដេកផ្ដួលទៅទេត្រូវតែព្យាយាមត្រូវតែខំលើប្រពុតអញ្ចឹងគេទាយថាព្រះអង្គមកក៏បានត្រាស់ឮតែអញ្ចឹងមិនមែនព្រះអង្គផ្ទុំដេករងចាំឲ្យត្រាស់ឯណាតែមិនព្យាយាមក៏អត់ត្រាស់ដែរហើយចេះអញ្ចឹងបានជាក្មេងខ្មាំងក៏អញ្ចឹងដែរអាត្មាដូចជាធ្លាប់និទានជូនដែរសាមណេរហ្មងមកបួសហើយញោមប្រាប់ឲ្យគេចាប់ដោតគូទៅលបងហូរឈាមឲ្យលហាចដល់តែហូរឈាមលំបាកវេទនានៅតែនឹកដល់គ្រូឧបជាទៀតសាមណេរនឹងកំណត់ល្អញោមណានឹកឃើញតែស្មានហ្នឹងដាំទឹកប្រគិនគ្រូឧបជាដងទឹកប្រគិនគ្រូឧបជាអញឥឡូវបើអញជាប់គូតនឹងលបងឬអត់រួចអញ្ចឹងមកតែអញនឹងស្លាប់ហើយបានអាណាគេបង្រើគ្រូហើយលំបាកវេទនាប៉ុណ្ណឹងបានប្រពុតទ្រង់សម្ដែងប្រាប់នឹងហើយបមុខលោកនេននឹងពីជាតិមុនជាកូនក្មេងចេះតែលេងចាប់សត្វកតុំរុយក្តិចកតុយដោតស្មៅដោតច្បាងឲ្យហោះទៅសបាយសោច
mai chưa ta khót ta con còn lên chân con thế thử từ lên chân cả mai bữa mai mà nào đót mai nhà lử đòi chân tới máu và đòi con lên đau sờ bài chân tới slap tới lẹ là rút oka du nam mò cả hơi đó là một cao chi mà nôn nắng á về slap tại bàn bùa hơi nó cầm nó người tam toán tới khi chập đọt cú từ chân mình tới nhung cái này mình nuôi dưỡng mình than nè miền mình than nè cò tê ngày nam muối cung ta đó cầm nó người tam toán nè tại thấy đây Phật tất cả tại thấy nó nhổm slap cho trộm sấm bắt ọt bàn trai ca của miền đại nè khla miền vua sạ là bay là ban mình toàn banสบายประมาณphong slap ទៅវិញក៏មានដែរអាការស្លាប់អាការរងទុក្ខអាការលំបាកនឹងហើយដែលគេឲ្យឈ្មោះថាវិបាករបស់កម្មកូនធម្មមាសោកមួយឈ្មោះថាកុណាលៈញោមមកគ្រាន់តែកើតឡើងនិយាយពីស្អាតអូយស្អាតដាច់គេភ្នែកនឹងល្អណាស់តែរាជាឃើញអញ្ចឹងអស្ចារ្យណាស់ថ្ងៃកើតនឹងមកវាល្អអ្នកណាបានឃើញញោមមកអញញឹមទាំងអស់យាយណាមុខកញ្ញើមិនដែលអញញឹមក៏ដោយមកឃើញតែមុខកូននឹងទ្រាំមុខបាននេះដឹងតែអញញឹមតែហ្មងអើចកូននឹងវាស្អាតម្ល៉េះភ្នែកនោះវាថ្លាល្អទៅទៀតផ្ដាច់ហៅទៅថៃមកទូថាណែលោកដែលមានប្រទេសកុមារណាល្អប៉ុណ្ណឹងណាតែថៃតែមិនដែលមានទេបងហើយមានតែសត្វចម្លែកមួយនៅព្រៃហមពៀនសត្វកូណាលៈហ្នឹងមានភ្នែកថ្លាប៉ុណ្ណឹងណាស្ដេចទៅចង់ដឹងឲ្យគេចាប់សត្វកូណាលៈនឹងយកមកមើលអូភ្នែកថ្លាដោយកូនអញមែនក៏ដាក់ឈ្មោះកូននឹងថាកូណាលៈហើយកូនស្ដេចធម្មមាសោកស្ដេចល្បីរូបគាត់ល្អទៀតល្អមកពីអីជាតិមុនគាត់ជួសជុលចេតិយផងគាត់កសាងពុទ្ធរូបផងបានកើតជាស្ដេចឲ្យរូបល្អណោះល្អស្រាប់តែមានប្រគុណមានអីស្អាតចឹងទៅញោមដល់ល្អពេលចឹងទៅថ្ងៃមួយនោះម្ដាយមីងនឹងទ្រាំបានទៅចែកចង់ក្មួយឯងហ្នឹងដើម្បីចង់មេត្រីតាមផ្លូវស្នេហាខុសប្រពៃណីហើយក្មួយហ្នឹងជាអ្នកកាន់ធរអាមិនព្រមដល់តែមិនព្រមម្ដាយមីងហ្នឹងវាខ្មាស់គេឯងជាស្រីផងទៅហៅលួងគេប៉ុណ្ណឹងហើយគេមិនព្រមឯងកុំឲ្យខ្មាស់គេសម្លាប់ចោលធ្វើបាបក៏ធ្វើល្បិចថាឲ្យទៅកម្ចាត់សត្រូវនៅចូលទល់ដែនអីចឹងទៅយំណាដល់តែកូននឹងទៅកម្ចាត់សត្រូវនៅទល់ដែនហើយចឹងទៅខ្លែងជាព្រះរាជសារថាស្ដេចធម្មមាសោកនឹងឲ្យគេខ្វេះភ្នែកកូននឹងញោមមកដល់តែគេមកខ្វេះភ្នែកអត់មានណាហ៊ានគេខ្វេះភ្នែកទេអត់មានណាហ៊ានទេស្រាប់តែឲ្យមាសគេឥឡូវណាហ៊ានខ្វេះភ្នែកឲ្យមាសដល់ចឹងទៅស្រាប់តែមានមនុស្សឈួតម្នាក់នោះមិនទៅគ្រប់ចូលមកខ្វេះភ្នែកញោមខ្វេះមួយដាក់លើបាតដៃកំពុងតែបកាច់បកិនឈឺរោហើយខ្វេះមួយទៀតយកភ្នែកមកដាក់លើបាតដៃកុមារនឹងភ្នែកដល់ល្អត្រូវងឹតទាំងពីរយ៉ាងវេទនាគេបណ្ដេញចេញចាក់នគរញោមដើរសុំទានគេទាំងពីរអ្នកប្តីប្រពន្ធណាញោមណាអើក៏លំបាកយ៉ាងហ្នឹងឲ្យកូនស្ដាច់ទៅមិនក៏ត្រូវគេបំបាក់អីគេកម្ចាយចេញពីវាំងដល់ថ្នាក់គេខ្វេះភ្នែកយ៉ាងហ្នឹងមកពីអីជាតិមុនញោមមកប្រាប់តែមេឃនោះវាភ្លៀងដល់តែភ្លៀងសត្វនោះវាចូលជ្រកនៅក្នុងរូងភ្នំអីហ្នឹងគេអ្នកបាញ់សត្វដើរទៅឃើញសត្វប្រហែលជា100សត្វនៅក្នុងរូងភ្នំល្អណាស់ជូនដុំថ្មរៀបព័ទ្ធតែចិត្តទាំងអស់នៅហើយនៅក្នុងរូងភ្នំហ្នឹងអត់ទៅណារួចទេអីចឹងខ្លាចសត្វហ្នឹងចេញរួចទៀតចាប់សត្វទាំង100ហ្នឹងចាក់ភ្នែកឲ្យខ្វាក់ទាំងអស់ហើយបើវាងឹតភ្នែកទៅបង្អត់ចំណីអាហារហ្នឹងវាងាប់បដាហើយវាបោចេញឲ្យរួចទេមួយថ្ងៃយកមួយយកមកឲ្យកម្មពីរបស់គ្នាតន់ទីកាលហ្នឹងអាសត្វទាំងអស់នោះវាដេញតន់បានគេខ្វេះភ្នែកទាំងរស់ហ្នឹងញោមក៏ដែរអញ្ចឹងបានន័យថាវិបាករបស់កម្មខាងល្អក៏ឲ្យផលខាងអាក្រក់ក៏ឲ្យផលដែរអាខាងល្អធ្វើឲ្យគាត់កើតមកមានរូបល្អធ្វើឲ្យគាត់កើតមកជាស្ដេចអាហ្នឹងខាងវិបាកល្អហើយដល់ខាងអាក្រក់បានជាស្ដេចហើយត្រូវគេខ្វេះភ្នែកញោមក៏ដែរអញ្ចឹងមនុស្សយើងថ្ងៃហ្នឹងអញញឹមថ្ងៃក្រោយកើតទុកណាញោមណាថ្ងៃហ្នឹងសើចសប្បាយថ្ងៃក្រោយទឹកភ្នែកក៏មានដែរអញ្ចឹងសុទ្ធតែវិបាករបស់កម្មហ្នឹងវានាំមុខមករួចស្រេចហើយបើយើងនិយាយឲ្យក្បោះក្បាយលឿននឹងទីទៅទៀតទៅអ្នកធំប្រហែលប្រពុតជាគ្រូយើងប្រហែលមកកលៀនមានរិទ្ធបកាយក៏គិតមិនផុតពីវិបាកកម្មនឹងដែរមកកលៀនរែកនៅពៀនទៅចោល500វាយឡើងខ្ទេចឆ្អឹងនៅប៉ុនក្របអង្គទេបានឆ្អឹងនឹងមកគុំគ្នាវិញបានជាមកកលៀនមកថ្វាយអង្គមលាផងរែកនៅពៀនរឿងបបកម្មរបស់លោកពីវាយ500ជាតិមកដល់ហើយមកពីអីពីជាតិមុនជឿតាមពាក្យញុះញង់ប្រពន្ធយកម្ដាយទៅសម្លាប់ម្ដាយឪពុកចាស់ហើយងឹតភ្នែកប្រពន្ធនោះមិនប្រកបដោយកលងសពបញ្ញុប្តីឲ្យយកទៅសម្លាប់
ở đây đang thầm mình vô tê lại ca tục lùm bại ấy thầy thì vô tới sầm lấp đo lại chân tới sốc chất vô tới tám tập phụng bò tê cái đo cả đao play tới cái thưa chỉ là bách đặt thà cả bốn thầy vô mai ở từ sọc phù mình nó chân tới nhôm đó đó là cái đo cả đao play của chụp máy ở canh tay cô nhom tích nhưng mình cách cho bọn này bọn chơi ly chỉ tôi là tê tê được không mau bánh đô sầm lấy thưa sầm lấy cháu na do tê một chút thì nó quay chứ tôi là tê nó quay mà đại phinh bay à phục ấy chặt ra phục mà đáy sai thà con ai như tới cùng mau rồi toแต่con ai nó trao bay con ai nha tì pro trao cả con vay mai vay mai cha cha sạp tới con mày đây đời chẳng á lư ta phần nắng từng về luôn từ lẹ tôi là tê tục tới đẹp mai thằng em đánh trao từ bát thôi lấy tao dương từ tiền vinh giờ mà đó chưa làm ray sạp tới nè class cho bắp cái pi class ha sạp tăng tiền cả nó bỏ trao cả bộ tây bát tới cam piaแต่ปันนั่งทะเลน่ะรู้รองตกรอบเลี้ยนแฟนชนำเมาแต่เฮ้ยมันตอนออกกรรมออกการจีมันนุจีดหน้าก็เตยสลับเดินตาที่ไวได้โยกกันได้รอโหดอาจีดจองกลอยนั่งบานตราเฮนตะกี้ไวตีดบานสำรักดอลลาร์ฮอนเนยตะกี้ไวตีดมาปีกามปีไอ้เบิ่งเยปีเมษาสนาประพดยืนนั่งก็ปองสันได้ปีบิบะระบปองได้เมื่อน้องกับปีอาปะเตียนเสีย7 ปี7 ใบ 7 บุญมีสันได้ปีบิบะระบกรรมปีบิบะระบปองอาตนาปปกรรมวัดเท่าแน่สันได้แจ้สองเอาอย่างนอนดองตึกเมาทลาตึกไปเชียนละเมาไปเชียนมุนฟองจำโกคันโกเป็ดไวโกบังอัดตึกเอาลุยตึกนั่งตัวละบานเอาโกผักบ้านนอนกระดองตึกมาตึกทลาตะยีละยังคณะกามปีตามตอนได้ตาสองเมียนไปชวนทะเลไปโลหัดเมาไปไอไปเชียนมุนยืนไฮตามตกไงเกี่ยทาเชิงกลางประจำภูมิได้ตาเมียนเนี่ยภูมิเดตีเมาเรื่องขนมภูมินั่งฟองไวสำหรับเก๋โดยจังกำปีมาตามบองรอชิดมาชิดนั่งการจีบเปรี้ยหายนั่งตราจีบแบบพูดหายนั่งในแต่เมียนไปชวนทะเลโลหัดนั่งมาปีกรอมเคลียไวเกน้องเอาจีกรอมเคลียระเบียบไม่คลาอะไรครูนไอ้นั่งแต่รองตกไหนฟองก็สำได้จังไรตาไอ้ฟองมุนนั่งประเด็นเตียนเตยแจ๊จอกจะก้มแจ๊จอกจะแก้ชื่อจังจะไอ้ได้มาไปไอ้นั่งชัวต่อบองโฟนไอ้เรื่องตรอบสมบัติไวบองโฟนไอ้สำหรับไวชัวต่อนี่โยตรอบสมบัติบ้านที่การปีจังได้ยมกันได้ตองทั่วตกระเกยยาหลุมบ้าดอประมวยชนะมาไปไอ้กาแฟเรียบานตราดังล้างโปรปีมันสู้อย่างงี้เต้ตราจีบประพน้องแม่ตรางี้เต้นะติดทั่วตกระเกยยาเกยต่อสู้ยูนะบานตราตอนนั้นประพตราแม่น้อยจะถ่ายจนได้กำปีแต่นั้นต่อมาการเปลี่ยนเต้นตัวจะประปันนั้นบ้านเพื่อเอาปองหนึ่งไอ้ตกระเกยยาหลุมบ้าดอละประมวยชนะยังก็ได้ปองสำได้ติดบ๊อบประกรรมระบปองก็เกิดจะทอดได้cho chầm non dương miền kịch ai na phốt nhung mẹ khla là ngông tay chỉ che mẹ che tay chỉ là ngông nó nhung triệt nâng lần che men phần là còn đia mẹ là ngông tại gia ta triệt cõi là ngông vậy nhá để cho là phần là cả mò riêng này mình che mò vì mưa nghi kê ai che mẹ khla khơi kê bạc bay vừa tầm rạp bạc bay cơm tam kê cài lan cơm rồi triệt mò vì cam pi thằng ngọc nâng hơi bị bạ là bọc cằm bao giờ kịch ai men tên tưพุทธบริษัทมันอาจเกิดพอดยางหนังบ้านโลกสำได้ถ้ายืนเมียนเสียมูลเทียถกรรมแม่สักตาเสียเชื่อท่าบิบะระบบกรรมเปิดได้ยืนเถื่อนั่งเชื่อหมายจักระบบยืนหายจีกรรมมาเสร็จได้สัตว์แต่ลายเมียนกรรมจีพายพงเมียนกรรมจีกับน้าเนี่ยศพของแม่เมียนนกโกนเตาเตยเปรียมนั่งตูสัวปองถ้าบอกปปองโดยจำรามจอมไม่ก็มันนูยืนการลางก็เป็นมันโดยคลี่เนี่ยคลาเมียนเนี่ยคลากรอนเนี่ยคลาลอนเนี่ยคลาเกาะเนี่ยคลาหลงงเนี่ยคลาเจเนี่ยคลาเมียนโรคจานเนี่ยคลาเมียนโรคบักใบกรมตามคือการลานกรมรอบรอยชิดมาพิการปีต่างหากหนึ่งหาววิบะระบบกรรมไปยิงกระไดแมนเตนตื้อพุทธบริษัทมันอาจจะพอดยางหนังบ้านโลกสำได้ถ้ายืนเมียนเสียมูลเทียถกรรมแม่สักตาเสียเชื่อท่าวิบะระบบกรรมเปิดได้ยืนเถื่อนั่งเชื่อหมายจักระบบยืนหายจีกรรมมาเสร็จแล้วสัตว์ต่างลายเมียนกรรมจีพายพงเมียนกรรมจีกับน้าเนี่ยศพของแม่เมียนนกโกนเตาเตยเปรียมนั่งตูสัวปองถ้าบอกปองโดยจำรามจอมไม่ก็มันนูยืนการลานก็เป็นมันโดยคลี่เนี่ยคลาเมียนเนี่ยคลากรอนเนี่ยคลาลอนเนี่ยคลาเกาะเนี่ยคลาหลงงเนี่ยคลาเจเนี่ยคลาเมียนโรคจานเนี่ยคลาเมียนโรคแตกนึ่งเมาปีไอ้ตอง
បងត្រង់តម្លៃតកម្មមេសកាមានវៈកម្មទីយាទីកម្មយោនីកម្មពន្ធូកម្មបដិបរណាយ៉ាងកម្មងសត្វតិវិតេយតិយៈទីទាំងហើយណាបណៃតតាយៈដូចនេះជាដើមអញ្ចឹងទៅញោមថាសត្វទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតមានកម្មជាមរតកមានកម្មជាទីរលឹកទៅធ្វើកម្មណាហើយទោះល្អក្តីអាក្រក់ក្តីកម្មនោះវានឹងឲ្យផលតាមនឹងដែរក៏ប៉ុន្តែមាននៅតែស្ដាប់អត់បានទេហើយបងសំដែងម្ដងទៀតនិយាយពីក្តីឲ្យពិស្ដារមកខ្ញុំបងស្ដាប់អត់យល់ដល់អញ្ចឹងបានបងថាបើអញ្ចឹងពុបមៈមាននោះចាំស្ដាប់ចោះអ្នកណាដែលមើលងាយគេអ្នកនឹងកើតឡើងមិនបានតកូលខ្ពង់ខ្ពស់ទេនឹងបានកើតក្នុងតកូលថោកទៀតអ្នកណាបៀតបៀនគេអ្នកនឹងអត់បានសោះទេកម្មពៀននឹងឲ្យយើងមានទុក្ខលំបាកចេះតែមានជំងឺផ្លូវកាយផ្លូវចិត្តនឹងលំបាករហូតអ្នកណាលួចរបស់គេអ្នកនឹងឯងរមានបានអីវាមិនចេះគង់ទ្របទេវាចេះតែភ្លើងឆេះចោលលួចទឹកលិចវាចេះតែខាបចេះតែចាញ់បោកគេរហូតមកជាតិនឹងមិនដែលបានចំណេញសោះមានអីបន្តិចគេលើកបាត់ភ្លើងឆេះកាន់ទិញដូររបស់នេះចំតែរបស់ខូចចំតែរបស់អន់ឃើញតែចាញ់បោកគេមកពីកម្មពីឯងធ្លាប់លួចគេពីមុនមកបានជាមានផ្សេងតិចបាត់គ្រាន់តែស្បែកជើងបាត់ដល់អស់ប្រមាណគូដល់ទេតែបននេះបាត់មួយគូទៅបននេះបាត់មួយគូអើថាជាមុនធ្លាប់លួចរបស់គេដែរចេះលោកក៏ដែរនឹកឃើញអញ្ចឹងហើយអ្នកខ្លះទៀតអាយុខ្លីបានយល់ថាឲ្យនេះក៏ឆាប់ស្លាប់មានកូនទៅធ្វើការធំនេះក៏ឆាប់ស្លាប់មានទ្រព្យសម្បត្តិមកគ្រប់នេះក៏ឆាប់ស្លាប់ថាមកពីឯងនឹងវាកម្មពៀសម្លាប់គេពីមុនមកដែរខ្ញុំក៏ដែរអត់ចុះអ្នកខ្លះមិនក៏រៀនតកែថាអ្នកនឹងឯងស្ដាប់ធម៌ដោយគោរពពីជាតិមុនមកអ្នកនឹងឯងស្ដាប់ពាក្យព្រានបដៅឪពុកម្ដាយដោយគោរពស្ដាប់គេនិយាយណែនាំដោយគោរពស្ដាប់គ្រូដោយគោរពពីមុនមកអត់ចុះអ្នកនេះមិនក៏កើតឡើងកោមកពីជាតិមុននឹងគេស្ដាប់ធម៌ឯងមិនចង់ស្ដាប់គេសម្ដែងឲ្យស្ដាប់ឯងមិនចង់លឺឯងធ្វើមិនលឺម៉ែឪបញ្ញោណែនាំឯងធ្វើមិនលឺមកពីខ្លួនឯងវាចង់មិនលឺហ្នឹងបានគេឲ្យកើតមកវាមិនលឺហ្នឹងវាកឲ្យវាថ្លង់អាថ្លង់ហ្នឹងមកពីវាមិនចង់លឺហើយអាកហ្នឹងនិយាយប្រឡប់គេស្ដាប់ធម៌គេធ្វើអីឯងនឹងមិនឲ្យគេស្ដាប់ទេនិយាយប្រឡប់គេបានជាកម្មវាដាក់ទោសមាត់ហ្នឹងក៏ឲ្យបកែនិយាយទៀតណាខ្ញុំកណែវាក៏អញ្ចឹងអ្នកណាភូតកុហកគេសំឡេងអត់ល្អថ្មិញមិនល្អមាត់មិនល្អនិយាយទៅគ្រាន់តែលឺដាក់មេក្រូគ្រាន់តែនិយាយទៅគេស្អប់តែហ្មងមិនតាន់ឃើញមុខផងហើយអ្នកណាដែលមិនកុហកគេញោមគ្រាន់តែកាហានក៏គេចង់ស្ដាប់ដែរហើយខ្ញុំលឺក៏អស់ចាមិនលឺតែសំឡេងមួយម៉ាត់អ្នកជិះកង់ក៏ចង់ឈប់ដែរចង់ស្ដាប់គាត់និយាយថាម៉េចណែលឺតែសំឡេងគេស្រឡាញ់ក៏មាននឹងអ្នកមិនកុហកគេអ្នកណាធ្វើបាបប្រពន្ធគេកូនគេដាច់កាមេញោមណាអ្នកនឹងឯងខ្លួនឯងនឹងកើតមកមិនល្អទេកើតមកជាសត្វតែគេគ្រាវរាប់រយជាតិហើយតែកើតមកចំតែគេគ្រាវផុតពីគេគ្រាវមកទៀតកើតជាមនុស្សមកមនុស្សមិនចំលក្ខណៈស្រីក៏មិនស្រីប្រុសក៏មិនប្រុសតែមកអស់អាកម្មនឹងយើងហៅខ្ទើយនឹងរាប់រយរាប់លានជាតិមកទៀតដល់តែកើតមកជាមនុស្សហើយនឹងមកចំទៅគេធ្វើបាបបានប្រពន្ធទៅក៏គេធ្វើបាបបានកូនគេធ្វើបាបខ្លួនឯងគេធ្វើបាបរហូតអាភ័ព្វណាស់មកពីអីមកពីដាច់កាមេនឹងឯងខ្ញុំក៏ដែរហើយចឹងពុទ្ធបរិស័ទអ្នកណាឲ្យគ្រឿងបរិភោគដល់គេឲ្យគេរស់រៀនអ្នកនឹងឯងមានកម្លាំងនោះវាខ្លាំងហើយបានទ្រព្យសម្បត្តិរកស៊ីទទួលទានចេះតែមានចេះតែបានសុខសាន្តសប្បាយរហូតអ្នកណាបូជាព្រះពុទ្ធគោរពព្រះពុទ្ធច្រើនមានដេកជះបានកើតឡើងមានយុស័កធំអ្នកណាបូជាព្រះធម៌ច្រើនកើតឡើងមកមានបញ្ញាអ្នកណាទំនុកបំរុងខ្ចង់ផ្ដើមបូជាព្រះសង្ឃកើតឡើងមកមានទ្រព្យធនយើងតែងតែសូត្រពុទ្ធបូជាមហាដេកជួចាំបូជាមហាបញ្ញាសង្ឃបូជាមហាធនណាំងនោះខ្ញុំគាត់ថាមានទាំងអស់អ្នកណាឲ្យគ្រឿងប្រទីបគ្រឿងបំភ្លឺនៅនេះឯងកើតឡើងបកែភ្នែកទៅល្អអាយុ50 60 70 80ទេមិនបាច់ប្រើវ៉ែនតាទេមិនបាច់ចាំភ្នែកមួយដបទេភ្នែកតែពីរនឹងបកែណាអាត្មាឃើញមានប្រទះដឹងរឿងចេះដែរលោកអាចារ្យនោះគាត់ចាស់យកតែមែនទេមិនដែលពាក់វ៉ែនតាទេលោកទៅទេសនាលេងវ៉ែនតាលោកក្មេងទៅអត់ដោះទេឆាន់ក៏វ៉ែនតាហើយមើលទៅភ័យក៏វ៉ែនតាទេក៏វ៉ែនតាជាបើលោកខូចតនេតទៅហើយតែអាចារ្យទៅសេឈ្មោះម្ចាស់បុណ្យឲ្យលិមហុនមកប៉ុនកដៃលោកឲ្យភ្ញាក់ព្រឹកទៅជិះមិនក៏សេធំម្ល៉េះអត់ឃើញនិគុណវ៉ែនតាមិនដោះហើយប្រហែលជានិគុណអមតនេតហើយណែញោមអាត្មានៅឃើញអៀនខ្លួនទៅទៀតដល់អញ្ចឹងដឹងមានន័យថាម៉េចនោះ
ដល់តាអាយុ50 60ហើយក៏អត់ពាក់វ៉ែនតាឯងវ៉ែនតាម្ដងលើទៅទេអត់ប៉ុនកដៃឲ្យមកតែមកអញ្ចឹងបាននៃកណ្ណាណាឲ្យគ្រឿងប្រទីបដល់គេនឹងឯងបានជាវាកើតឡើងមកភ្នែកវាល្អញោមណាណាឲ្យសភៅឲ្យបិទប្រដាប់ប្រដារៀនសូត្រអ្នកនឹងឯងសបោឧបករណ៍រៀនសូត្រឲ្យមានបញ្ញាឆ្លាតឆាប់ចេះឆាប់ចាំអ្នកណាឲ្យគ្រឿងស្លៀកពាក់ដល់អ្នកដទៃកើតឡើងសបោអលង្ការមិនចេះខ្វះតាំងពីខោតាំងពីអាវពីខ្សែពីស្បៃពីសំពត់ខ្សែកខ្សែដៃក៏ណាបតោងភ្លឺព្រិចទឹកតិចរះថ្មីព្រោងរលើបរលោមល្អណាញោមដាច់រះថ្មីស្អាតមានតាំងគ្រឿងហូរគ្រឿងប្រមូលស្លៀកពាក់មិនខ្វះអូយពណ៌សម្បល់ស្អាតដោយពុទ្ធថាទានណាប្រទាននេនអ្នកដោយពុទ្ធត្រង់សម្ដែងតែវត្តទៅហៅទេវណ្ណតោណាឲ្យសម្ពុតឈ្មោះថាឲ្យពណ៌ញោមក៏ដែរពណ៌សម្បល់ល្អដូចនាងឧមាតន្តីអញ្ចឹងមកពីធ្លាប់ឲ្យគ្រឿងសម្លៀកបំពាក់ដល់គេអត់ខ្វះទេអ្នកណាឲ្យចង្ហាន់បណ្ឌបាតដល់គេអ្នកនោះឯងកើតឡើងមានចង្ហាន់បណ្ឌបាតគ្រប់កើតឡើងមកចេះហូបបាយហូបទឹកពីរឿងមកកើតកន្លែងមានកន្លែងបានរកទទួលទានចេះតែមានបានអ្នកណាឲ្យទីសនាសនៈចូលកសាងលបងវត្តចូលកសាងកុដិកសាងសាលាឬក៏ទិញកន្ទេលទិញខ្នើយភួយមុងជៀមចំព្រះព្រំរនាងវាំងដុតដាក់ក្នុងវត្តអត់ងាយកើតខុសកន្លែងទេបើអ្នកមិនបានតាមពូសនាសនៈតែកើតអត់ពូជញោមមកអត់មានផ្ទះខ្លួនឯងទេមុខតែកើតក្រុមជំរុកហើយអត់មិនក្រុមជំរុកទេក្បែរភ្នួកក្បែរជាក្រាននឹងមកភ្នួកអញ្ចឹងណាគេចង50ថ្ងៃនៅ50ថ្ងៃទៅគេចងក្រុមដើមឈើនៅក្រុមដើមឈើទៅគេធ្វើភ្នួកឲ្យគ្រាន់តែមកគេធ្វើភ្នួកឲ្យបោះមូលទៅលភ្លឺទៅណាពូជ័យបរៈខ្លួនឯងមិនបានដាំបានខ្លួនឯងកើតមកចេះស្លៀកពាក់ខោអាវដូចជាគោក្បីឆ្កែឆ្មាហ្នឹងអត់ចេះស្លៀកពាក់ខោអាវទេគឺរឿងកំណត់អ្នកមិនដាំពូជស្លៀកពាក់ជ័យពមិនដាំពូជស្លៀកពាក់ខោអាវហើយគេថែមកតុយឲ្យមួយទៅបើខ្លួនឯងវាអត់មានខោមានអាវគេបានកតុយមួយគ្រាន់កបត់ទៅបីតែស្លឹកអាជាក៏ចេះសម្រាប់ដែរញោមណាដើម្បីជួយបកមូសហើយនឹងមកពីមិនដាំពូជនៅជ័យវរៈហើយមិនដាំពូជបណ្ឌបាតទៀតបាយចាំថាអសល់ពីគេទេអសល់ពីគេមកពី3មុខចាក់បញ្ចូលគ្នាទៅឆ្ងាញ់ដែរហើយបើមិនបានអីចាំទៅឲ្យតែឲ្យពំយទៅបាត់មកពីអីអត់មានកម្មសិទ្ធិខ្លួនទេដោយសារគេទាំងអស់ពីព្រោះឯងអត់បានដាំពូជខ្លួនឯងដល់តែសេនាសនៈហ្នឹងអញ្ចឹងដែរបើយើងអត់បានធ្វើទៅយើងកើតមកក្រុមពលិកជាបានយើងកើតមកក្រុមក្រែក្រុមភ្នួអីចឹងទៅបានដល់ពួកគោពួកក្បីឆ្កែឆ្មាហ្នឹងគ្នាអត់មានផ្ទះជាកម្មសិទ្ធិទេនៅតែជាមួយគេតែយំហើយអ្នកណាបានធ្វើគ្រានអភេទជាកើតឡើងមករមែងមាននៅសុខភាពគេនឹងល្អមិនមានរោគីអាពាធបៀតបៀនអីទេសុខសប្បាយស្រួលរហូតដូចវិសាខាអញ្ចឹងហ្នឹងយំរួចបើណាមិនបានដាំពូជគ្រានអភេទជាឆ្នាំពេទ្យទេនៅនឹងឯងហើយកើតឡើងសបោរោគីអាពាធបៀតបៀនណាដល់ចឹងទៅបានយើងនឹកឃើញថាអ្នកណាបានដាំពូជសនាសនៈមានផ្ទះធំទំនំខ្ពស់អញ្ចឹងនឹងជាកម្មពីរបស់មនុស្សដែលមនុស្សធ្វើយ៉ាងណានឹងត្រូវទទួលយ៉ាងនោះយកមកឲ្យអ្នកណាដែលល្អអ្នកណាដែលអាក្រក់មកពីខ្លួនឯងធ្វើទាំងអស់កុំថាពុទ្ធសាសនាសម្ដែងឲ្យមនុស្សខ្ជិលដេកចាំព្រៃសំណាងឲ្យអត់ទេពាក្យថាសំណាងកើតពីការសាងបើយើងមិនសាងវាអត់មានសំណាងដោយសំណាបអញ្ចឹងវាកើតពីការសាបបើយើងអត់សាបមិនមានសំណាបដកទេវាតើយើងសាបឯសំណាងអញ្ចឹងដែរយើងដេកចាំសំណាងឯណាអត់ទេបើយើងចង់បានសំណាងធ្វើខ្លួនយើងហើយយើងចង់បានវាសនាតែថាគេថាគេមានវាសនាល្អណាហើយចុះវាសនាគឺអីវាសនាគឺកាយប្រយោគនិងបច្ច័យប្រយោគគេចេះកាយប្រយោគទៅធ្វើដោយកាយបច្ច័យប្រយោគធ្វើដោយវាចាហើយបើអញ្ចឹងយើងធ្វើខ្លួនឯងទាំងអស់យាយណាគាត់ខំទិញធေါ်គាត់ខំស្វាតជ័យភាវនាដោយមាត់គាត់ខំសាពះដោយកាយគាត់ខំធ្វើបុណ្យដោយកាយគាត់កើតឡើងមកមានវាសនាល្អបានរូបឆោមលូនពណ៌ល្អគេដែរយើងថាវាសនានេះល្អណាស់ស្រាប់តែកូនគាត់នោះទៀតបានកើតមកបានធ្វើជាអ្នកធំរៀនប្រឡងជាប់ថ្នាក់ខ្ពស់គឺថានេះមានវាសនាណាបើបានឡើងយួរឡើងសះអាចវាសនាមកពីអីកាយប្រយោគគេខំរៀនគេខំគោរពស្ដាប់ឪពុកម្ដាយវិជ័យប្រយោគគេខំទិញគេខំហាត់ពុតលត់ដំពាក្យសម្ដីគោរពចាស់គោរពទុំតាំងពីតូចមកយកក៏ដែររហូតដល់ស្ដាប់គ្រូបរៀនគេប្រឡងជាប់ឡើងថ្នាក់ធំឡើងយួរសះនឹងឲ្យវាសនាហើយចឹងពាក្យថាសំណាងពាក្យថាវាសនាណាអ្នកធ្វើខ្លួនយើងអ្នកធ្វើតែបដោនឹងឯងអញ្ចឹងជឿពុទ្ធសាសនាទីពឹងពុទ្ធសាសនាគឺទីពឹងខ្លួនឯងអត្តាហេអត្តណោមេថោខ្លួនជាទីពឹងខ្លួនឯងនឹងឲ្យកម្មចកតា
โยมมาอดเมียนนาเธอเอายืมไปมันเนี่ยเมียนกำจะบอกล้วนกำเนี่ยจะตาไปที่กี่เชื่อจังเต๋อบ้านอาตมาเลือกองค์ที่หอเจ้าแสดงพิจารณาเปลี่ยนเมียนกุเชียตานักแข่เมียนนกกิจเวอร์บอนกิจเวอร์สลาชอเตียนกิจเวอร์พลังเธอพลายหอยเวอร์สลาชอเตียนประพนตั้งใบเลี้ยงแต่ทอเมียแต่โจเชรบานเพื่อเอาเชียงจีมุยไอ้เกมันจ้องเอาโจต้องกิจการติดเชื้อเพื่อบอนอย่างนี้ใส่กับบ้านเนี่ยง่ายเชิญกิจจ้องเพื่อแต่ปลอกเนี่ยเกต่างๆตัวเนี้ยตามตัวเนี้ยคลายนึงดออะไรจังเลี้ยงนั่งเพื่อละบัดบ้านเพื่อเอาเชียงเลี้ยงมวยเตี้ยเลี้ยงสนามเตี้ยนักข่าวเดินในเกบานแต่เอาเชียงเฉียดเกิดกิจการจูบประเดี๋ยวเตี้ยอันโมกบายเจ้าบ่อจังอันเพื่อไอ้เจ้โอ้อันเตยจิตดงจิตพระในกบายนั่งบาลเตมาโฉบเตยจิตดงตั้งดงพระอันเปล่านะดอตะเนียนประจักษ์ราอายาประพนกีตันตีกีเพื่อปนจมูกประเดี๋ยวอันอับบานไอ้บอกว่าใบจิตประเดี๋ยวอันดำกาดำช่วยจิมันลบเตยเอาที่พลันที่โจจัดที่รุมณีขนมจัดกีเตยอันอยู่บานบนช่วยประเดี๋ยวได้เนียนกับเชียตาพาอันบัดเถื่อมาอันเชียบกระไดอันเชียปุกเมียครับตรอกจมูกจะเคลียบอกกระไดอันเถื่อให้อันคอมมาไตคือในสะอาดเจนเกย์กระไดตะลันอันเจนเกย์นะครับบาดจำคออะไรดิมาไงก็เรียกไปจอเรียกแต่มาไตเรียกแต่เครมโยมไหมดอตะเตียนเกย์สลับออกตื้อกำมังสัตเตดิแกจะเตะตื้อเสียแต่มาแค่เมียนกกาเชียบานประพนตั้งใบแต่กาจิเตวัติดาจมูกบ้านก็เมื่อออกบัดเมียงมาเนี่ยแต่นาเจ้าพงดอลบุญแกก็สำลังเจ้าสำลังล้างโดยโลกอาจารย์ปัทาบ้านปีนบ้านตาเตะเตะเล็บไปไหนนะป่าธรรมะได้จะฝันได้ถึงเตะบ้านตาของตายโยฝันนั่งสำลังเมื่อมารอเคยโอ้เรียนนั่งมาการจิกอกยีด่ามาดอจับกอกยีตั้งรูปไปแต่หมอโยตะดอทานตัวตะดักเอามือตะพนทั้งใบทีละตะพนทั้งใบที่ขึ้นจะดึงโอ้เนียงไอมือเลยสัตว์เนียงรูมลังโซ่สะอาดนะหนึ่งไอ้กำเปียเนียงคอมตะเลียนมาใส่ได้บ้านที่เป็นโซ่จังอ่ะคอมตะเลียนมาใส่บ้านโซ่จังยมนะก็จะตีเรียกจังไอ้โซ่ไอ้ที่ถ้าเนียงไอ้หมดเนียงก็หอมสะอาดหมดก็หอมล้อเลยหมดก็หอมล้อสะอาดลังสรุปจะหอมละสะอาดไอ้ที่มันก็ตะเลียนเครมเนาะไอ้ที่จะตายไปเจาะเนียงไอ้ไปเจาะเนียงสรุปเดินล้อนะก็ได้ก็จะทายไปเจาะหนูไอ้จังกีจะมองเอาจังเนียงนึกอ่อนจัดเลยมั้งนักทำไอ้อยู่ตัดช่วยเกมการก็ดูเอาจังคันกันนะได้จังบ้านปานรวมทำไมเนียงจ้องมาการเกมนึงได้อัพถ้าจ้องไปจ้องขัดคอมสมาธิฟังยอมดอดักเอาในศพมนุษย์หนึ่งแผ่นใดหนึ่งเป็นเต้าเอาสมาธิฟังเต้าโยมเอาสลับการปะตอเต้าเนียงนึงการจิตก็พัดไตรเบิกขมิ้นไตรงบมันตีเด็กจะออกสลับก็ตกจะได้เอาแต่ไปบ้านสลับได้หรือพอดมาเชียร์ได้ชักพอดติก็ไอ้จังไต้ตานนอเพื่อแผลกลายจะไตรงบดัดวิ่งมาดอนเนียงนั่งจับของตีไตรเธอปกแรกควับเนียงนั่งเคยอยู่รูปแรงอยู่ไปยังไงอ๋อปานพันเนียงนั่งการฟังบริสุทธิ์แมนดอลตีนพอดประบานชูปานเป็นเตยยังกันนะจังเบอร์ยังมันคอมเคลื่อนยังเตะอัดเมียนนาจะอาจิโน่ได้ยมนะเดินมาบอลจังเอาเบอร์เกย์เอาใบไปยังมันโฮมเกย์ที่อัดจะอาจิโน่เตะจังคอมอ่างกระไดคอมอ่างกระปุ้นคอมอ่างก้นชวนการไม่สลับตัวการรู้แปลกตอนจบสมบัติในก้นเก่งเธอบอลเอาท้องคอมเมนต์นะเบอร์เกย์เธอบอลเอาบ้านตัวท้องคอมเมนต์ให้มาไปยัยมาไปก้นบ้านโจมาประเคนบ้างนั่งก้นเรียนบ้านโจมาตื่นบ้างนั่งเลยอาจารย์เอาโจเอาเราก็คือมือเมาไงของให้ลุกขอจึงงานอะไรจังบานเขาจะกลายจะเกยแล้วก็ประเคนจะนุ่งไอ้จังตั้งชวนการไม่ไอ้วัดบานก็จังเป็นคำไอ้ตื่นบ้านที่แกทำเมียนตรอกแต่ตัวเมียนการจอมเลือดเพลินใช้ออกตื่นไม่หยุ่งการที่เคลื่อนในรัวระบบกงนั่นเราเยือนสลับไปว่าตาส่งซ้อเป็นคำโกนใจในทางกลายไม่เคยเธอบอลเอาแต่เตะแต่ชั่วโมงอาจารย์เอานั่งไงก็เตะได้เชี่ยวชนะใบจำลุ้งก็บัดประตูกระจกกระปงเครื่องเมียเครื่องติดเครื่องปลักเครื่องสปอนเครื่องตบผ้าได้เครื่องไอคอมรอซีจันไปตอกขมารอตอกตัวกำลังนั้นโกนใจขี้เหนียวห้อยกิทาตรอกที่กินเหมือนใจเยมาด่าตลองเต้กิจะกำลังใจขี้นี้หากโดยชนะในระบบปลอดภัยกูจะเกิดอาณาจักรสลับไปที่ขโมยอาเปาเวทนี้มันเป็นในอาณาเตยอยู่มือยืนเต้กิช่วยให้ตำในทางการวัดไถปลานั่งกระบายตัวประเทศนั่งกินเมาเป็นย้อยยืนเตยแต่ไอ้เนี้ยบอกอดเมียนเปาอดเมียนเปลี่ยนเตยจะโยกของจะกำลังการที่มนุษย์เตยแต่ไอ้กิจการละอองนะจังบ้านจะคืนโมดิยิ่งพี่น้องจะยาวมาขอทำเป็นร่างกายต่อตามตลาดฝ่ายตองเล่นตอนละต่อตามตลาดฝ่ายตองบุญรัตจะตัดขนาวตัวอย่า
hào là tẹt cái nào tất cả nó chạy tập chỉ cả phần phạ tới lương đầy bóng và hoa bóng sẽ có bị miền cấp họ chăm này tao và tăng họ từng tê ra thì đa để cao lan thử miền này sai chỉ mới nước chăm này nó người hào sai cái tiết mô cái liên tới khơi như nó cái ngon nè xua tê và bọt tê và thì đa thằng mẹ nâng bị miền này thà bị miền rồi bom nó là giàu ba phó nó là giàu ba phó ở trong lô mà cha hết đẹp con lại chạp màu phó khi ông vợ nâng ấy nơi ông chăm ấy mô lên đây mà đùng toàn là có nguyên miền khó chăm đấy đó cái giờ đường nhưng mà thua bè bỏ có toàn bao giờ rắn mà nuôi dương toàn là có nguyên miền khó chăm men đấy rồi món này chăm men đấy còn là dĩ mô liền tôi khơi toàn hỏi cho anh mà thua là thà con thuê tiếp đòi chẳng tới ban một liệt đăng cho bác thao mà nuôi dương chẳng à vậy ta nơi thuê bọn này nó trường cao kia gặp phong co sang villa co sang xe không nước chết có thể cắt xe nông phong đằng nè trường cao tê và đa đi miền tây bắc là tê cái này nó còn thấy miền tạc là gì đó còn thấy tiết anh miền châu co sang trở nên khoát phò vì miền tây tê và đa tìm chạm ở chào anh là dụ khởi tê bọn đừng nói được vừa dụ về nó mẹ lắp đời sao bọn này ta nhú mẹ bọn nó mà dụ khởi tê nhiều mai đó là năm giàu ba phật thư bọn tới gì thì tập quân một mình đại đi tê ở châu chất cái đây đăng xảy cái thuê bọn này thuê lời các không rô trộm trong sốc dưới để thuê tập bọn ở đây đại trình hành lô đó là ngay đại trình hành tập quân năng chê và tích mình trôi chết đó là đây phơi bon cho ta chua cái niệm thấy cái niệm ở đây nó khá và dương ngon thì say cái niệm đấy bay cái niệm có bay tới lên cái niệm cha có cái sầm ruồi bên nhà ai khmôi ai bàn cái niệm bên tới còn lên cái niệm đại ta rừng phơi bon phơi tiền này và sầm ruồi tới ban cái niệm vô mà bên lương và quân nó mà không phơi bon tới này ai như dương một tuần mình ruộng ban dư vào màn đấy nó dương slap tới mình vơ cầm nào tới mình ruộng tới trai tới đời chan mà cao chim mình nuôi nó bảoแต่โกชาวเตียบอับอัตญารูปอักษ์บายจังเบียนแต่บอนเนี่ยยืนบานตกบานสบายแต่นั่งหายละมอมเต้ที่บังคับสลับเต้ขมิ้นโยไอเต้ที่ไอ้แต่มากับเปี้ยนั่งไอ้ยี่เกลดเจ้าที่แต่ปนเนาะเห็นดับน้อมจังก็เลยแต่มันตามเลยโยมาประเดี๋ยวนึงก็ปนตามก็เธอแต่ไอ้แต่สลับเต้จะกลายเป็นเมียในน้องแม่ยี่ที่กับปนบ้านประเดี๋ยวสลับเต้จะรู้โยตลานั่งมามองไม่ตลาแต่เธอไฟเปี้ยแต่ยุ่จะรู้โยมาbởi thưa ấy mình ca thế cái thưa ở đất đây công thưa con thưa tiên ấy người khác phải giao bạch vơ thế chẳng tới chạp cái tiền nâng lông mà bắn bạc đó là ngay với lông nhàm thọt mà bắn cái lạnh nâng ở đây nơi kia bò này lông mà bắn nó đây là lông mà nó chơi phải tên không nơi lớp chụp màu chụp mà bắn tiền nâng lên ai bắn này miền Việt Nam cái tầm nó cầm rong thế đây miền tiên ấy kiểu hướng đào bắn đào phong bài kia bạch máu đây kia đã đây đánh chơi phải tên lông từ tiền đó là những thưa cam thôn tới từ lúc đó là la cái vai pre hỏi nhổm atma tầm đại nên môn tập phụ asura nơi nơi đây nâng đá miền tôi người ti dùng mà ba nó tầm 50 mà nuôi nam thôi bắn cái vô tao dùng để cắt cái đấy á thì ada asura nó mà phần hai nhiều món chia sẻ na nó bao đại đi rồi bon thế pi nè mà đó thì mất rú bài khơi đẹp thành em miệng còn từ ngày tiếp bao viên miệng tên rú ấy nè thiềm khuôn á cái pháp năng hỏi mình cái ro bon ro có tỏi anh mình chưa anh mình từ đam bài phía trái chạ tàu phía chết đạp ở lưới cô cho nó cho không nâng cả bài dạ nó người mà vô anh bàn vô mà báo có là đẹp và nó có bắt rút từ bên từ đầu ngày thì bầm tớ khi mà gió để tam dương thò mà đá khi mình ao khơi dưới về mà nó bắt rút tới dương slap tới cái vô tới bên là đôi ta niên nâng được bơm tơ nó ngập rõ tới cái ao niên nâng khơi cái này đó bên là phải giờ mình nuôi dương tam anh bơm khơi tới niên nó khơi cái này đó mẹ pi mẹ năng mà nó chắp hai giang tiền hai khó lúc đây chắp vô miệng năng màu mỏng bây giờ chắp vô mà nó bị tạm mơ tới thay vô tập lần miệng năng màu luôn đây sập người tiền năng đào chẳng nó nhung đó đó là do nó kia trong từng to lại miệng năng mình vô tay ao vô mà đi liền bây giờ tập hành cái đây nọ cái đây nó ta bị tăng ạ cái đó tập hành đằng một cái đấy chắc cái lấy khinh cái đấy thôi anh cung được không bọn chui khi nhom phong bóc cái vô khi nhom tay ao vô mà đi cho lấy cái vô nhom tay để ruột lấy chui khi nhom phong nào cái đây cái đi cái ba phu chặt đây niềng hô hoi dương mình chui niềng bàn tê dương flop chỉ cái đây tập quân nương khni nhom đặt nom niềng ở không thuê tiền niềng bài tay chỉ cầm tích bom nhom niềng bài tay chỉ chua to niềng nhom rồi hốt đòi từ niềng từ ru cầm tích sala đây cái vai pre rồi tiền mình tại phần nọ tiền to niềng bàn chia và tích phần đạp xa thì không xong niềng thường từ cam thôn này niềng từ tam giờ tha cam niềng cho dùng mà đi dùng mà bao cái dùng mà thoại dùng đi có bỏ che không là ruộng tố tay lời nâng tới dùng mà toàn bàn làm mà tên dùng khẩn này thằng đây có quân như môi khnia men con là slap tới cam bay chạy khó khnia chẳng á chẳng bàn lục mà đai lục dây lục táo
មានលោកតាភៀនលោកយាយភីគាត់ដឹងគាត់ខំធ្វើបន់ទុកឲ្យហើយកូនឃើញអញ្ចឹងក៏ជួយជ្រះថ្លាធ្វើបន់ជាមួយនឹងទៀតឲ្យទៅជួបជុំឪពុកជួបជុំម្ដាយឧបត្ថម្ភគ្នាក្នុងបន់នឹងតនម្ដាយឪពុកនៅរឿងនឹងជាការល្អណាស់ហើយសំដែងអញ្ចឹងមិនមែនន័យថាបន់បច្ច័យ4នឹងវាបានផលទៅជាតិក្រោយទេញោមបាច់បន់នឹងក៏ដោយមុននឹងបញ្ចប់ធម៌ទេសនាអាត្មាចង់និយាយពីរឿងបច្ចុប្បន្ននឹងជូនទៀតប៉ុន្តែដល់ប្រពុតសំដែងវែកញែកពីផលកម្មរបស់មនុស្សអញ្ចឹងទៅទុកប្រមាក់មានមុខដែលកូនតោទៅយកព្រៀនសួរមិនហ្នឹងជ្រះថ្លាតែមកច្បាស់ហើយជឿនៅផលរបស់កម្មជឿអញ្ចឹងទៅស្រាប់តែថ្វាយគុំផងដល់នៅពុទ្ធធម៌ប្របងកាន់សិលថ្ងៃនោះមកតែម្ដងហើយបានសធាមួយទៀតតថាកតពោធិសធាយើងជឿនៅការត្រាស់ដឹងរបស់ពុទ្ធជឿថាមានប្រពុតនាំផ្លូវញោមណាចាប់ពីថ្ងៃហ្នឹងទៅយើងតន់សាសនាប្រពុតហើយញោមកុំធ្វើប្រហែលឲ្យសោះដល់ពេលហើយដល់វេលាហើយដែលយើងអាចស្ដាប់ធម៌យកបានហើយបើយើងធ្វើប្រហែលកែលោកកើតជាតិក្រោយមិនតន់សាសនាប្រពុតស្លាប់ពីនេះទៅគឺលោកកើតឡើងវិញផុតសាសនាបាត់ទៅមានអាណាធ្វើបន់ទៀតមានលោកឯណាមកធ្វើបន់ទៀតឥឡូវតន់ហើយដល់ពេលដល់វេលាយើងភ្ញាក់រលឹកដឹងខ្លួនហើយមិនដឹងថាធ្លាប់ទៅនរកទៅប្រែកប្រមាណលានឆ្នាំហើយមកទេបើអញ្ចឹងជឿទៅលើប្រពុតហើយបើជឿទៅប្រពុតត្រង់សម្ដែងថាបានបន់ក្នុងបច្ចុប្បន្នហ្នឹងក៏មានដែរមិនចាំតែអនាគតទេប៉ុន្តែឲ្យតែបាបយើងស្បើយគេមកស្ដាប់ធម៌ទាំងក្មេងទាំងចាស់លឺអញ្ចឹងពីជំនាន់ព្រះតែគេនឹកឃើញអើបើអញ្ចឹងអញគិតធ្វើបន់នេះហើយដល់តែធ្វើបន់នេះហើយយកលោកគ្នាស្អែកមុនលោកមកវត្តហ្នឹងឲ្យអស់មកឆាន់ផ្ទះឧបមាដូចវត្តព្រៃថ្លាអញ្ចឹងលោកច្រើនយកឲ្យអស់អ្នកថាខ្ញុំយក100អង្គទៅថៃខ្លះថាខ្ញុំយក200អង្គនិយាយថាខ្ញុំយក2អង្គខ្លះថាខ្ញុំយក1អង្គមានលោកអាចារ្យមួយតកែកត់ឈ្មោះដោយអាចារ្យវត្តយើងអាចារ្យតកែកត់ឈ្មោះគាត់តែហ្មងគាត់ដាក់กระดาษយាយនេះ2អង្គយាយនេះ1អង្គយាយនោះ1អង្គប្រាប់ឲ្យអញ្ចឹងទៅប្រាប់ទៅជួបអ្នកម្នាក់នោះក្រជាងគេប្រចាំភូមិដើរមកដល់គាត់ទៅយកផណែអ្នកអើយគេហៅថាទុកកតាណែឯងហ្នឹងល្បីថាក្រជាងគេមកភូមិហ្នឹងដឹងខ្លួនទេបើជាតិមុនមិនបានធ្វើបន់មកណាកម្មវាក្រអញ្ចឹងហើយបើជាតិហ្នឹងណែឯងធ្វើប្រហែលអញ្ចឹងទៀតណែឯងនៅក្រប្រហែលជាតិទៀតហ៎ឯនោះភ្ញាក់ខ្លួនព្រឺអើមែនជាតិនឹងអញវាលហាមលំបាហ្នឹងមកពីជាតិមុនខ្វះបន់ណាបើអញ្ចឹងហើយបើជាតិនឹងក្រប៉ុណ្ណឹងបើមិនបានធ្វើបន់ទៅជាតិក្រោយក្រលើនឹងទៀតអញអូធ្វើដាក់ខ្ញុំយកឈ្មោះលោកមកយកលោកមកបើតែប្រពន្ធឯងអើយអញចុះឈ្មោះស្អែកយកលោកគេមកហើយតាធ្វើបន់ប្រពន្ធហ្នឹងក៏ថាអើមែនឯងណាយើងមិនបានធ្វើបន់ណាបានជាតិនឹងអាភ័ព្វណាខំរជីឈ្ងាផ្ទះមើលយល់បាយបានដល់ខ្វះល្ងាចបើអញ្ចឹងហើយបើជាតិនឹងយើងមិនបានធ្វើទេជាតិក្រោយនៅតែខ្ញុំគេមកអាយុទៀតចឹងណាឯងណាត្រេកអរណាចឹងឥឡូវចុះឈ្មោះលោករាយើងបានចង្ហាន់ឲ្យធ្វើបើយើងគ្មានអង្គផងតោះទៅធ្វើមកទៅជួសេដ្ឋីយកលោក200អង្គត្រូវការកម្មករបុកអង្គត្រូវការរកអដើម្បីធ្វើចង្ហាន់លោកតែមកត្រូវអាប្តីនឹងគិតតែពីពោះអស់នឹងដងទឹកអាប្រពន្ធនឹងគិតតែពីរែងអង្គធ្វើការថ្ងៃនឹងចម្លែកខុសគេធ្វើដោយសេចក្តីពេញចិត្តអារម្មណ៍នឹងក៏ស្អែកអញបានលោកហ្មងស្អែកបានធ្វើបន់នៅវាសុបាយធ្វើមិនខ្លាចហត់ផងតែតែពីអ្នកប្តីប្រពន្ធចេះកេះគ្នាមើលឯងមើលអ្នកពីរនាក់នឹងធ្វើការថ្ងៃនឹងក៏ចម្លែកខុសគេមែនដល់តែធ្វើចប់ទៅសួរថាមិនខ្លួនឯងត្រេកអរខ្លាំងមែនថ្ងៃហ្នឹងប្រឹងម៉េះថាបានតែខ្ញុំប្រឹងហ្នឹងខ្ញុំជ្រះថ្លាពុំដែលបានធ្វើបុណ្យគេទេបានម្ដងហ្នឹងខំឯណានៃហ្មងអញ្ចឹងគេឲ្យទានពីចំណែកហ្មងណែអានេះថ្លៃឈ្នួលណាអានេះថ្លៃដែលខ្ញុំជ្រះថ្លាឯងខ្ញុំចូលបុណ្យជាមួយនឹងឯងដែរអាប្រពន្ធហ្នឹងក៏គេឲ្យពីចំណែកអាប្តីក៏ពីចំណែកបានមកតែហ្មងញោមមកដេកយប់ហ្នឹងបុណ្យឲ្យតែភ្លឺឲ្យទៅចាប់ព្រឹកអាងបានធ្វើបុណ្យប្រាប់តែដល់ដេកក្រលួចទៅដល់លួចទៅញាក់ឡើងចង់ភ្លឺខកតែហ្មងដាក់ប្តីនេះឯងភ្លឺហោះទៅច្រកបន្លែមកខ្ញុំរៀបចំដាំបាយប្រាប់ទៅរកបន្លែអាប្តីទៅដើរបេះផលិតបេះច្រាច់ជើងតកូននៅក្រៅភូមិមកទៅដើរបេះឲ្យដោយថាយើងនេះប្រែជីចឹងណាញោមណាទៅដើរជីបេះឲ្យហ្នឹងវាប្រាប់ថាអ្នកនេសាទគេកំពុងតែដោះត្រីគេនៅក្នុងបឹងនោះតែបកោកហើយនេះគេដើរបេះបដោជើងបដោគេសបាយទាំងព្រឹកឯនេះគេលបមើលជិះសបាយចិត្តស្អីហ្នឹងមកជើងនោះណែអាមហាក្រឲ្យសោចសបាយមិនthấyនោះហ៎បេះបន្លែណាស្លោប្រគេលោកឥឡូវឆានឥឡូវអីខ្ញុំហ្នឹងបានធ្វើបន់ថ្ងៃហ្នឹងលោកឯណាមកឆានស្លោបន្លែគាត់ចឹងទេម៉េះដល់ត្រីឲ្យគ្នាបន្តិចចាំគ្នាឲ្យខ្លះអាត្រីងាប់គេនោះទៅអង្គុយដោតឲ្យគេណានេះតម្រូវថ្លៃប៉ុណ្ណេះនេះតម្រូវថ្លៃប៉ុណ្ណេះដោតចប់ហើយគេថានោះខ្ញុំកប់ត្រីស្ពិនងាប់ស្រាប់4នឹងខ្សាច់នោះទៅយកទៅធ្វើចង្ហាន់លោកទៅស្រោតបានត្រីក៏បានបន្លែក៏បាននិយាយពីអទៅផ្ទះហ្មងញោមមកដល់ធ្វើអចឹងពេកនោះវាក្តៅឆេវដល់បានអង្គុយទៅនៅឃើញតែមនុស្សជ្រះថ្លាណាចង់មកជួយមាននិស័យខ្ពស់បានចុះមកដល់ប្រែកាឡាធ្វើអ្នកកាចាស់មួយនោះញោមមកអ្នកកំសត់មួយនិយាយពីចាស់មហាចាស់ក្រមហាក្រអាត្រាដើរមកស្ទះគាត់ហ្នឹង
លោកឲ្យខ្ញុំក្រសតណាលោកជួយខ្ញុំផងណាជួយរឿងស្អីលោកក៏ខ្ញុំសុំមកស៊ីឈ្នួលស៊ីឈ្នួលអាម៉េចដូចខ្ញុំនៅវាក្រដែរហ្នឹងខ្ញុំជួយខ្ញុំផងខ្ញុំមានការងារខ្ញុំធ្វើខ្ញុំស៊ីឈ្នួលខ្ញុំហ្នឹងវាស៊ីឈ្នួលគេដែរហ្នឹងអូអានេះតែតាជួយខ្ញុំផងតែជួយអាម៉េចវាក្រដូចតែគ្នាហ្នឹងបានមួយថ្ងៃខ្វះមួយថ្ងៃហ្នឹងលោកអាណត្តិមេតាខ្ញុំផងគាត់ចេះធ្វើស្អីទេហ្នឹងខ្ញុំអត់ចេះធ្វើអីផងចេះតែដាំមែងស្លចេះតែដាំមែងស្លហើយចេះស្លមកពេលយកប្រមាណស្លទៅអីខ្ញុំស្លទៅចង្ហាន់លោកឥឡូវហ្នឹងបើអញ្ចឹងខ្ញុំជួយស្លហើយខ្ញុំជួយស្លបើមិនបាច់យកឈ្នួលទេខ្ញុំសុំចែកប៉ុនផងបានទេម៉ែវាមិនឲ្យគេស្លក៏មិនឲ្យគេស្លទៅអាណត្តិអ្នកកដូចតែគ្នាយើងអនុគ្រោះគ្នាចឹងទៅបានប៉ុនទាំងអស់នេះក៏មកជិតក្រោយវាកទាំងអស់គ្នាចឹងទៀតម៉ែញោមមេតាដល់គ្នាចឹងទៀតឲ្យស្លហើយហ្នឹងគេចូលទៅស្លបើតាមពិតបានคล้ายនេះញោមចូលទៅស្លដេញដាក់ទៅយកលោកមកទៅយកលោកមកតែខ្ញុំអ្នកស្លហ្នឹងវឹងទៅយកលោកសបាយណាស់ដើរបដោរត់បដាញ៉ាំទៅដល់អ្នកកាន់បជីគេកំពុងឲ្យឆ្កាងដៃឆ្កាងជើងចែកលោកតែដល់កេះណែមកខ្ញុំមកយកលោកឯណាលោកខ្ញុំមកខ្ញុំបានអង្គណានោះតម្លើងភ្នែកដាក់សម្លាញ់ឲ្យគ្នាអភ័យទោសស្រាច់ទៅហើយផលិតឲ្យឈឹងឲ្យគេយកឲ្យលីងមិញទៅឲ្យគេយកឲ្យលីងហើយអ្នកឲ្យអ្នកអភ័យទោសខ្ញុំផងឯនេះកំពុងសបាយសោយទុនជង្គង់ណាញោមអបគូទៅដីព្រុសដូចយកមកនីលដីហ្មងអ្នកឲ្យអ្នកមកដល់មិញនិយាយគ្នាឲ្យតឡាំងទៅឲ្យលោកខ្ញុំហ្មងខ្ញុំខំធ្វើការតាំងប្តីតាំងប្រពន្ធណាសបាយត្រេកអរនឹងបានធ្វើប៉ុនម្ដងឥឡូវអ្នកឯងធ្វើឲ្យខ្ញុំវិនិច្ឆ័យទៀតហើយអ្នកឯងធ្វើឲ្យខ្ញុំខាតបងហើយចង់យកមកនីលដីចាប់តែអ្នកកាន់បជីម្បគេហ្មងប៉ុន្តែមិនមែនអ្នកកាន់បជីរបស់យើងទេញោមណាសមាជិកព្រៀបធៀបទេមិនមែនអាចារ្យរបស់យើងទេអាចារ្យរបស់គេហ្នឹងគឺថាអ្នកឲ្យអ្នកឯងកុំខឹងនឹងខ្ញុំណាសម្លាញ់ឲ្យខ្ញុំបានប៉ុនផងអ្នកឯងកុំខឹងនឹងខ្ញុំទេខ្ញុំអភ័យទោសខ្ញុំឲ្យមានចេតនាទេខ្ញុំភ្លេចប៉ុន្តែចេះខ្ញុំមានវាសនាមានផ្លូវមួយបើអ្នកឯងមាននិស្ស័យគង់ឲ្យបានព្រះអង្គអត់ទាន់ទទួលណាសោះហ្នឹងព្រះអង្គនៅវត្តហ្នឹងលឺតែប៉ុណ្្នឹងលើកឈរឡើងបោះដីហើយខ្នងនោះហើយធ្លុបរត់ពឹងទៅមកវត្តនិយាយពីមុខគាត់ថ្ងៃនេះសិតតែនិមន្តនឹងមន្ត្រីជ្រាបនៅចាំមុខគាត់ផងមិនក៏ផងព្រមបើកទ្វារក៏គេចាំនិមន្តព្រះអង្គទៅវាំងខ្លះចាំនិមន្តទៅវិមានខ្លួនខ្លះចាំនិមន្តទៅផ្ទះព្រះអង្គមិនព្រមចេញគាត់នឹងរត់ទៅដល់ខោមខោអាវមកជិះឯងចូលរុកទៅក្នុងគេគាត់ទៅណាទៅណានោះកុំទៅខោមខោអាវពងរុកទៅណាកុំទៅហេចាញ់ខ្ញុំរុកទៅដល់មាត់ទ្វារគាត់ផងទៅខ្សឹបដាក់ទ្វារបងអើយបងមកស្រុកនេះគ្មានណាក្រជាងខ្ញុំទៀតទេមានតែខ្ញុំទេក្រដាច់គេបងឲ្យអនុគ្រោះដល់ខ្ញុំផងមកបងស្រាប់តែបងបើទ្វារហុចបានមកឲ្យគាត់នឹងកាន់ប៉ាប់អូញោមមកដូចបានដុំមាសដុំពេជ្រទៅប៉ុនភ្នំអញ្ចឹងវាត្រេកអររំភើបណាស់បានហើយបានអញប៉ុណ្ណឹងបានមែនសប្បាយទេញោមរំភើបព្រឺខ្លួនអស់ស្រាប់ដល់អញ្ចឹងមកនិយាយពីពួកមន្ត្រីធំគេតាមមើលហើយកេះនេះសម្លាញ់ឲ្យមកគ្នាមកគ្នាឲ្យ100កហបណៈហើយអត់ទេមួយតែឲ្យមកគ្នាឲ្យ1000កហបណៈថាអត់ទេមួយតែឲ្យមកគ្នាឲ្យ10000កហបណៈលោកអើយខ្ញុំយកលុយលោក1000 10000មកចាយអស់ទៅជាតិក្រោយខ្ញុំគេអាដាចឹងខ្ញុំមិននេះធ្វើបុណ្យម្ដងធ្វើឲ្យកើតហ្មងអត់អីអត់យកដើរទៅស្ដាច់ទៅមិនបាច់ទៅអង្វរវាទេផ្ទះវាមើលមិនយល់ទេវាគ្មានអីប្រមាណទេអានឹងប្រៀបធៀបដូចស្រុកខ្មែរយើងយ៉ាងច្រើនពហុអំបិលទឹកត្រីទេចាំតែបងទៅឆាន់ទទួលចង្ហាន់ផ្ទះវាឲ្យចាំមុនបងមកវាំងទៅបានណាកុំទៅដើមវាឲ្យយកនាំទៅដល់ផ្ទះនិយាយពីផ្ទះគាត់នឹងទៀតណាចូលទៅតែមិនអោនពកចាមណាញោមផ្ទះគាត់ដល់តែពេលប្រពុតយើងទៅដីទៅនឹងវាខំទៅក្រោមផ្ទះនឹងដកជាងទៅសវែងបន្តិចឡើងមកលើអត់មានទិលព្រះអង្គសោះគេក្រៅទៅទារួចស្រេចឲ្យព្រះអង្គឆាន់អញ្ចឹងទៅទទួលចង្ហាន់ចប់និយាយថាមិនតទទួលចង្ហាន់ទេអ្នកចង់ទៅបានទេណាមិនដឹងជាស្លដាក់អីទេញោមដាក់ទឹកពីចេញទឹកបងបញ្ចូលទឹកគ្រឿងទឹកក្នុងស្លហើយយើងមិនដឹងថាបានដាក់ទៅខ្លះដល់តែពេលស្ដេចទៅលោកមើលចាំអ្នកស្ដេចនឹងបរិវារអាមាត្យអីចាំទៅយកព្រះអង្គមកឆាន់ក្នុងវាំងវិញដល់ព្រះអង្គបើកឆ្នាំងកឡោផុចអាក្លិនឆ្នាំងកឡោនឹងវាជះថាយផ្សាយទៅដល់ស្ដេចធ្លាក់ទឹកមាត់ខ្ពៀខ្ពៀទៅផងញោមហើយឯងវាមិនដែលផ្ទះកឡោស្អីគឺវាឆ្ងាញ់ម្លេះគ្រាន់តែធំក្រាន់ធំត្រមបានទាំងអាមាត្យទាំងស្ដេចធ្លាក់ទឹកមាត់ខ្ពៀខ្ពៀកឡោគេវាអស្ចារ្យហ្មងអង្គុយត្រមបានឈ្ងុយម្លេះហើយមើលទៅត្រមនឹងទៅហៅទឹកមាត់ទៅវាំងវិញទៅវាំងទៅ
đó là chan rồi sạch chun tầm nào bọn tư cọt vừa bọn chiết nâng bàn phò cọt liên nhôm na ẩm na cho đất tàn trời ơi cọt bàn chỉ miên chỉ bích tà rạc lẹ liên phai mà nơi tập bộ khương cọt chiêm na ẩm nào là bỏ cọtแต่cọt miên bị chiết môn mau phầnแต่cọt miên ba bàn chỉ cò nâng mà bị cam pi ấy chẳng tư đó là cọt vừa bọn nâng bọn chui toàn hòn á sẽ tầm miên lẹ mà lẹ hui hiu tập bộ xe mà đo thằng kéo cọt rút vâng ta đo vàng và quân đặt đầy con trên mà mưa khơi mưa hay chăng từ từ sẽ đại hiền do tiết nhẹ mà trăng và đang khơi mưa làng sẽ lo hiền do tiết từ ngoài cùng sẽ đại to nói mình đang mưa mau bị nát lẹ prai một tiệt nhóm đời chăng sẽ đại thà na lẹ hồ tiệt cao như màu vàng mà na đây lẹ từ tiệt này do rồi con do ra chừng này nâng tiệt con nângประมาณได้ก็โดนvàng từng lo đại thà con nâng mọc tròn men hai niệm ơn mình trai mauประชุมจะปีไงนั่งเต้นนายช่วยจะใส่ไทยcho và cô miệt bách ao thôiจะใส่ไทยhơi lên từ nơi con tôm cả cha nông tới này mà nơi ở đây thì thầy cha cái đào này mà cô đây đừng ao tiết thưa tiền là năng tới bàn miệt bàn bách co sang vì miền nơi từ năng vô mai sẽ từ chiên nâng cái cặp co chân và phân tiền mà tiền cái ba tiền mơ sất là miệt sất là bách tiền đó giờ mà vài trai to nói cặp đây khơi sất là miệt bách cọp nên nắng thằng lại thì thầy trên mông nó ba trai thành nông chừng này này như này thì tôi vô cho khung krong là bọn nông cho chaปีไงน้องเติมเมียนบ้านระบายครอแต่น้องหนุ่มระบายครอไปจะบอลยุ่งกันนะเธอบอลเมียนแกงได้ตาอาตมาเมียนกินแต่ทรายเฉินกินทักยมกันน้ำใส่เจ้าเลยเด็กคนมุกระบอเนี่ยอันนึงเป็นนั่นยุ่งเนี่ยเราตีจะกายทุ่มที่ได้ปัตรับขยมกันน้ำเอาแต่เตยเธอบอลตกกันน้ำมาวิ่งมุกระบอกันน้ำดังชับมอหรือมองจุนก็รบบอลโดนลาปลื้มจังนักยมกันน้ำเชื่อใช่ป่ะนะโจชนำเชื่อมบันได้ถึงน้ำเชื่อมเด็กเตยตกกันน้ำยมได้เจ้าเลยไปเธอตักยมเตยเธอมาวิ่งยืมมันได้ก็วิดังตะลานชับมาเมื่อโยมเมื่อปัจจุบันมีในกะกอปนังในตะกิมเชื่อไม่ติดไอ้ยังบานไงนั่งโยมเธอโยมนั่นตัวบอลปัจจัยบุญแต่บอลยังไงเลือดตาเพียงลูกยีพีไอ้พร้อมแจงบองโกนปปการไรจนโกนใจไทยเป็นด้านเพียงเรียนถึงอ๋อปันนักโตจัดเอ้ยลีลูกเตะซาเธอเพียงบานเพียงไม่เจ้าอันเธอไม่ก็เป็นบานเพียงอันนั้นดังไงเอาจะเปะกรรมกีริมนวิเชิญตองไอ้เกอแต่หัวเพียงบานยังไงไอ้ยังเมาไปยังตอนตองผมนอกรรมอ้อต่อแต่บานยังไงโยมนะ